បាទលេងអំប្រលេងតើទូសៃលេងសាសប្បាយសប្បាយមកកាតើអ្នកណាជួបរឿងស្នេហាដោយខ្ញុំចង់តែរត់ឲ្យផុតលោការត់ទៅតាមមាសមុំកូនក្រោះមុំបងអូនគង់ទៅណាឆ្ងាយពី